បងបងមិនបងធ្វើគេហ្នឹងបង អើយបែកតិចបាត់អូនអើយ អឺមិនចឹងបងមិនបែកហ្នឹង អឺតែមើលអាយ៉ាអាយ៉ាអត់បានមើលក្រោយបុកប៉ះដើមឈើហើយស្តុបហ្នឹងអត់មានលក់ទៀតណាបងប្អូនសម្រាប់បងប្អូនណាដែលគាត់មានស្តុបហ្នឹងសល់មកចំហៀងលក់ណាអឺកុំភ្លេច chat តាមវីដេអូនេះផងហើយបើសិនជាបងប្អូនមានលក់អឺខ្ញុំចង់ទិញខាងឆ្វេងមួយនេះស្តុបបងប្អូនហើយមួយទៀតឥឡូវបើស្តុបនឹងបែកតែយើងធ្វើម៉េចឲ្យប្រើបានវិញសម្រាប់ជាងជាងណាដែលធ្វើបានអឺចាំ chat លេខទូរស័ព្ទក្នុងវីដេអូនេះឲ្យខ្ញុំយកទៅឲ្យមើលនេះអត់ហើយនេះ ចាប់បានទេមើលហើយលេងទៅបែកតិចហ្មង សួស្តីពុកម៉ែបងប្អូនជាទីស្រឡាញ់អរគ្នាឥឡូវវីដេអូខ្លីៗបានបញ្ចប់ហើយឥឡូវខ្ញុំសូមណែនាំពីគ្រឿងបន្លាស់រថយន្តដែលខាងឃ្លាំងយើងខ្ញុំមានណាបងប្អូនសម្រាប់បងប្អូនដែលជិះឡានទំនើបទំនើបគ្រប់ប្រភេទដូចជា Range Rover, Audi, Mercedes, Toyota ក៏ឬក៏ Lexus បងប្អូនត្រូវការទិញឬកម្ម៉ង់គ្រឿងបន្លាស់រថយន្តបងប្អូនអាចមករកនៅមករាសម្បត្តិលក់គ្រឿងបន្លាស់រថយន្តបានដែលមានទីតាំងនៅម្ដុំទូកកបងប្អូនខ្ញុំនឹងតម្លាក់ Telegram និង Page នៅក្នុងវីដេអូមួយនេះអញ្ចឹងសូមអរគុណសម្រាប់បងប្អូនដែលទស្សនាវីដេអូនេះកុំភ្លេចពេលណាដែលបងប្អូនចង់កម្ម៉ង់គ្រឿងឡានឬក៏ចង់ទិញគ្រឿងបន្លាស់រថយន្តបងប្អូនអាច chat មកខ្ញុំឥឡូវបាន bye bye.